អ្នកខ្លំមើលបញ្ហាសង្គមប្រមានថាការបោះបង់ចោលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961គឺមិនខុសពីការកាប់ព្រៃឫស្សីដែលជាកំផែងសម្រាប់ការពារបន្ទាយលង្វែកឲ្យកងទ័ពសៀមវាយលុកលុយចូលយកបន្ទាយរបស់ខ្លួនដូច្នោះដែរ អ្នកវិភាគនយោបាយសង្គមបណ្ឌិតឡៅមង្ហៃបានសរសេរនៅលើគណនីFacebookរបស់លោកកាលពីថ្ងៃទី2ខែសីហានេះថាដើម្បីឲ្យខ្មែរអាចរក្សាអធិបតេយ្យភាពជាតិរបស់ខ្លួនបានកម្ពុជាត្រូវតែអនុវត្តតាមលិខិតទុបកោអន្តរជាតិដែលខ្លួនបានផ្ដល់សច្ចាប័នកន្លងមកដើម្បីជៀសវាងធ្វើខ្លួនជាស្មៅដែលរេទៅតាមខ្យល់ដោយកាលពីទសវត្សឆ្នាំ1960ដែលបានបោះបង់អព្យាក្រឹតភាពរបស់ខ្លួនលួចសហការជាមួយកងទ័ព វៀតណាមកុម្មុយនីសដែលនាំឲ្យបញ្ហាដាក់ខ្លួនរហូតមកទល់សពថ្ងៃនេះលោកអះអាងថាមេដឹកនាំកម្ពុជាគួរតែប្រើការគិតជាលក្ខណៈវិជ្ជមានថាខ្លួនមិនមែនជាស្មៅនោះឡើយហើយពួកប្រទេសមហាអំណាចក៏មិនមែនជាសត្វដំរីនោះដែរដូច្នេះបើគិតបែបនេះប្រហែលជាកម្ពុជាអាចការពារខ្លួនកុំឲ្យរងផលប៉ះពាល់ពីចំនួនរវាងមហាអំណាចលើពិភពលោកឬការកេងយកផលចំណេញពីចំនួនរបស់ពួកគេពីកម្ពុជាបានថែមទៀត បដិដឡើងមកហើយបានលើកឡើងថាដោយសារតែមេដឹកនាំខ្មែរដាក់ខ្លួនថាទៅជាស្មៅបែបនេះហើយទើបបោះបង់ចោលគោលការណ៍អព្យាក្រឹតភាពរបស់ខ្លួនឲ្យកងទ័ពវៀតណាមកុម្មុយនីសចូលទៅស្នាក់នៅនិងប្រើប្រាស់ទឹកដីខ្មែរដើម្បីច្បាំងជាមួយនឹងអាមេរិកក្នុងសង្គ្រាមវៀតណាមខាងជើងនិងខាងត្បូង ដែលធ្វើឲ្យភ្លើងសង្គ្រាមនៅពេលនោះឆេះរៀលដល់កម្ពុជាជាខ្លាំងអ្នកវិភាគរូបនេះបញ្ជាក់ថាខ្មែរគួរសិក្សាពីប្រវត្តិសាស្ត្ររបស់ខ្លួនដើម្បីឲ្យដឹងពីមូលហេតុនិងគោលបំណងរបស់ប្រទេសម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961នៅពេលដែលប្រទេសទាំងអស់រួមទាំងប្រទេសកម្ពុជាផងបានសន្យាជាឱឡារិកទទួលស្គាល់អធិបតេយ្យភាពឯករាជ្យភាពជាតិនិងបូរណភាពទឹកដីរបស់កម្ពុជា បដិដឡើងមកហើយគូបញ្ជាក់ថាការសន្យាទាំងអស់នេះគឺជាការធានាលក្ខណៈអន្តរជាតិដែលមិនអាចឲ្យបរទេសរំលោភបានឡើយដូច្នេះកម្ពុជាត្រូវតែអនុវត្តនូវយន្តការអន្តរជាតិមួយដើម្បីស្ដារកិត្តិយសជាតិនិងឯកភាពជាតិរបស់ខ្លួនលើឆាកអន្តរជាតិឡើងវិញការលើកឡើងរបស់បដិដឡើងមកហើយបែបនេះគឺស្របពេលដែលមានការលើកឡើងពីជំហររបស់កម្ពុជាដែលហាក់មិនមានភាពច្បាស់លាស់ ក្នុងការរក្សាអធិបតេយ្យភាពរបស់ខ្លួនបន្ទាប់ពីកម្ពុជាទទួលបាននូវជំនួយមនុស្សធម៌ជាវ៉ាក់សាំងប្រឆាំងវីរុសកូវីដ-19ពីមហាអំណាចចិនជាបន្តបន្ទាប់ក្នុងអំឡុងពេលនៃការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19នេះក្រុមអ្នកសង្កេតការណ៍លើកឡើងថារដ្ឋាភិបាលនិងរដ្ឋសភាឯកបក្សដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ហាក់មិនមានជំហរណាមួយងាកទៅរកលទ្ធិប្រជាធិបតេយ្យនោះទេបើទោះបីជាកម្ពុជាត្រូវបានបញ្ចប់សង្គ្រាមទាំងស្រុងក្រោមកិច្ចប្រជុំកំពូលពីបណ្ដាប្រទេសលោកសេរីដែលបានបង្កើតឡើងនៅកិច្ចព្រមព្រៀងអន្តរជាតិមួយដែលធានានូវសុខសន្តិភាពនិងអធិបតេយ្យភាពរបស់កម្ពុជាកាលពីថ្ងៃទី21ខែតុលាឆ្នាំ1969ក៏ដោយពួកគេអះអាងថាក្រោយការកាន់អំណាចអស់រយៈពេលជាង40ឆ្នាំ លោកហ៊ុនសែនហាក់មិនទាន់មានជំហរច្បាស់លាស់ដោយខ្លួនឯងនៅឡើយទេដើម្បីធានាឯករាជ្យភាពបូរណភាពទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជានៅឡើយប៉ុន្តែរដ្ឋាភិបាលរបស់លោកតែងតែអួតអំពីអធិបតេយ្យជាតិដោយការពឹងបរទេសកុម្មុយនីសដូចជាវៀតណាមនិងចិនដែលគាត់ធ្លាប់ធ្វើតាំងពីឆ្នាំ1983រហូតមកទល់ពេលនេះ ជុំវិញបញ្ហានេះលោកហ៊ុនសែនបានបញ្ជាក់ចំហររបស់ខ្លួនកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2021នេះទៅកាន់ប្រទេសនៅក្នុងតំបន់អាស៊ីនិងមហាអំណាចពិភពលោកដូចជាអាមេរិកជាដើមថាបើកម្ពុជាមិនបានពឹងមហាអំណាចកុម្មុយនីសចិនទេនោះកម្ពុជាក៏មិនមានការរីកចម្រើនដោយសពថ្ងៃនេះដែរលោកហ៊ុនសែនបញ្ជាក់ច្បាស់ថាជំនួយចិនមិនត្រឹមតែជួយឲ្យកម្ពុជារីកចម្រើនប៉ុណ្ណោះទេតែថែមទាំងផ្ដល់ឲ្យកម្ពុជាមានឯករាជ្យភាពផ
ឲ្យខ្វាត់ខ្វែងជាពិសេសគឺមានវ៉ាក់សាំងប្រឆាំងកូវីដ -19 នេះតែម្ដងក្រុមអ្នកខ្លាំមើលសង្គមរិះគន់ថាការលើកឡើងរបស់លោកហ៊ុនសែនអាចបញ្ជាក់យ៉ាងច្បាស់ពីការដឹកនាំប្រទេសទៅរកភាពអន់ថយរបស់គាត់អស់រយៈពេលជាង40ឆ្នាំកន្លងមកនេះថាកុំថាឡើយធានានូវឯករាជ្យភាពជូនប្រជាពលរដ្ឋខ្មែរសូម្បីតែដឹកនាំឲ្យមានសេវាសាធារណៈដើម្បីធានាសុខុមាលភាពជូនប្រជាពលរដ្ឋរបស់ខ្លួនក៏មិនអាចធ្វើទៅបានផងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស Paris Peace Agreement ឬក៏ Paris Peace Accords គឺជាកិច្ចព្រមព្រៀងមួយស្ដីពីដំណោះស្រាយនយោបាយដើម្បីបញ្ចប់ចំនួននៅកម្ពុជាធ្វើឡើងនៅទីក្រុងប៉ារីសប្រទេសបារាំងក្នុងគោលបំណងឈានទៅរកការបង្រួបបង្រួមជាតិគោរពសិទ្ធិមនុស្សឯករាជ្យភាពជាតិបូរណភាពទឹកដីអធិបតេយ្យភាពជាតិដែលមានការចូលរួមពីប្រទេសចំនួន19លើសកលលោករួមទាំងកម្ពុជាខ្លួនឯង
Thank you.